ឥឡូវយើងមើលអានេះវិញគេថាគេថ្លឹងឆ្មាហើយនឹងកណ្ដុរប៉ុន្មានគីឡូបូកចូលគ្នា10គីឡូថ្លឹងអីទៀតកែហើយនឹងកណ្ដុរ20គីឡូឆ្មាហើយនឹងឆ្មាហើយឆ្កែ24គីឡូបើសិនគេថ្លឹងទាំង3ចេញប្រមាណគីឡូឥឡូវគេហៅថាគេសួរថាតើទងន់របស់អ្នកទាំង3នឹងស្មើប្រមាណគីឡូ3គីឡូឥឡូវធ្វើម៉េចឥឡូវគិតណាឲ្យរយៈពេលគិត20វិនាទីឥឡូវគិតមកយកអីគិតឥឡូវយកក្រដាសគិតក៏បានយកកាសូមកចុចក៏បានគិតគិតគិតធ្វើម៉េចឥឡូវធ្វើម៉េច តាំងឆ្មាជា x តាំងឆ្មាជា x ទៅអីទៀតទៅឲ្យចេញតែករណីនេះបើសិនណាគ្រូធ្វើវិញណាយើងមើលធំនេះធំធំធំគេថ្លឹងគីឡូហ្នឹងកុំទៅមើលអាសញ្ញាសួរយើងមើលឆ្កែមានប៉ុន្មានឆ្កែមាន2កណ្ដុរមានប៉ុន្មានមាន2ឆ្មាមានប៉ុន្មានមាន2អញ្ចឹងយើងបូកអាហ្នឹងចូលគ្នាទៅបូកលេខនឹងចូលគ្នាវាចេញ40 54ត្រូវទេហើយចែក2ទៅព្រោះស្មាមាន2កណ្ដុរមាន2អីមាន2មែនទេនេះចម្លើយយើងអ្វីដែលគេចង់ដឹងគឺគេចង់ដឹងថាតើបើសិនណាជាយកឆ្មាបូកកណ្ដុរបូកជាមួយនឹងឆ្កែចេញប្រមាណហើយអឺយើងមើលទៅ 2C ដោយសារតែឆ្មាមាន2មែនទេហើយបូកជាមួយ 2M ដោយសារកណ្ដុរមាន2ហើយបូកជាមួយអីគេទៀត 2D ដោយសារអីគេឆ្កែមាន2ហើយវាស្មើជាមួយអាលេខទាំងអស់ហ្នឹងបូកចូលគ្នា54ឥឡូវមួយជួរហ្នឹងគ្រូចែក2ទាំងអស់តើវាចេញអីគេអានេះចែក2ចេញអី C បាទ C អាខាងនេះចែក2ចេញអី M អានេះចែក2ចេញអី D អានោះចែក2 27អញ្ចឹងបានន័យថាទងន់ទាំង3នឹងចូលគ្នា27ឃើញទេពេលខ្លះយើងនឹកឃើញទៅជាដោះស្រាយប្រព័ន្ធសមីការគ្រូភាគច្រើនភាគច្រើនអញ្ចឹងហ្មងបាទតាមពិតវាធ្វើអញ្ចឹងលឿនធ្វើអញ្ចឹងងាយស្រួលឃើញទេ